បាទបាទបាទនៅទីនេះយើងសូមយើងពេលទី5បន្តសម្រាប់នៅទីនេះដែលសព្វសម្ភារៈវិសេសវិសេសថ្មីកម្ពុជាក្រុមគឺជាមួយនឹងបងប្អូនទាំងអស់ណាចូលមកសូមជម្រាបជូនបងប្អូនពីមួយប្រទេសនេះក្រុមបងប្អូនថ្ងៃនេះគឺជាបងប្អូនជួបមកផ្សេងទៅតាមបងថ្ងៃនេះយើងបានរកចំណេញនឹងសំខាន់ជាងគឺទីជំនាញទាំងហើយដែលនេះយើងមិនបីវេកញ្ឆានប្រទេសដល់ប្រសាងណាបងប្អូនសូមតាមដានមើលរឿងដាក់តាមដានយ៉ាងថាតាមចារណាមកមកទៅសាប់ទៅដល់
ខំរ៉ាប់ហើយមិនអត់ទាន់នឹងផងនេះខ្ញុំដាក់ខ្ញុំទៅចាយហើយមិនមានមិនមានថាគាត់ថាគាត់នេះមានមកលោកបងមានចានតត្រីនៅជុំគាត់ដាក់ស្ដាប់នៅអើយបេអើយលោកកាតទៅលោកកាន់ទៅដូចឆាប់ទៅកាតទៅ